và cũng dịch mấy một channel bọcខ្ញុំវីដេអូនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅដើរលេង3កន្លែងដែលស្អាតៗប្លែកៗនៅក្នុងប្រទេសអូទ្រីកន្លែងទី1នោះគឺទីក្រុង Vienne នៃប្រទេសអូទ្រីតើអ្នកដឹងទេថាទីក្រុងនេះតែងតែជាប់ចំណាត់ថ្នាក់ជាទីក្រុងដែលស្អាតបំផុតសម្រាប់ការរស់នៅលើពិភពលោកមិនតែប៉ុណ្ណោះទីក្រុងនេះមានសួនច្បារសារមន្ទីរមានរាជវាំងនិងអគារប្រវត្តិសាស្ត្រស្រស់ស្អាតដែលមានអាយុកាលរាប់រយឆ្នាំអ្វីដែលពិសេសនៅទីនេះទីក្រុងនេះគឺជាទីក្រុងកំណើតនៃតន្ត្រីបុរាណដែលមានអ្នកនិពន្ធដ៏ល្បីដូចជាលោក Mozart, Beethoven ជាដើមសុទ្ធសឹងតែជាបុគ្គលដ៏អស្ចារ្យដែលបានបន្សល់ទុកកេរដំណែលស្នាដៃតន្ត្រីរបស់ពួកគាត់សម្រាប់ពិភពលោកអ្នកទាំងអស់គ្នាក៏អាចជួលឡានជិះក្នុងទីក្រុងឬក៏ជិះរទេះសេះនេះគឺជាតារាងតម្លៃសម្រាប់ជិះសេះកន្លែងទី2គឺ Seabrod Hinzerbro គឺជាបឹងដែលនៅក្រោមដីតែអ្នកដឹងទេថាបឹងនេះលាក់ខ្លួននៅក្រោមភ្នំក្បែរទីក្រុងដែលជាកន្លែងដ៏អស្ចារ្យមួយដែលមនុស្សជាច្រើនមិនធ្លាប់ដែលដឹងចឹងការដើរនៅខាងក្នុងនេះជាមួយ tour guide គឺប្រហែលជា10នាទីក្រៅពីហ្នឹងបើយើងចង់ដើរមើលអ្វីផ្សេងទៀតក៏យើងអាចមើលបានដែរថ្លៃសម្បត្តិនេះគឺរួមបញ្ចូលជាមួយនឹង tour guide ផងដែរតាមពិតដើមកំណើតរបស់វាពីមុនវាគឺជាអណ្ដូងរ៉ែដែលមានឈ្មោះថាជីបស៊ូប៉ុន្តែបានជន់លិចនៅឆ្នាំ1912បន្ទាប់ពីមានការផ្ទុះខុសបច្ចេកទេសតែជាលទ្ធផលវាបានប្រែក្លាយទៅជាបឹងដ៏ស្រស់ស្អាតមួយទៅវិញនិងធំបំផុតនៅក្នុងអឺរ៉ុបគេយកទឹកចេញរហូតចេញមកយកទឹកមិនបូមចេញបូមចេញតាមចឹងទៀតហើយយើងទៅឲ្យទឹកវាស្បោបូមពីវាអាចស្អុយរំវាលិចហ្នឹងទីកន្លែងនេះក៏ជាប្រវត្តិសាស្ត្រសំខាន់ផងដែរពីព្រោះថានៅក្នុងកំឡុងសង្គ្រាមលោកទី2វាត្រូវបានប្រើជារោងចក្រផលិតយន្តហោះសម្ងាត់ Now in 19 September 44 to April 45 the Germans were here with these forced laborers. They were all prisoners of war. That's important because they needed technicians and mechanics. ហើយសប្តាហ៍ថ្ងៃនេះនៅតែមានការតាំងបង្ហាញអំពីប្រវត្តិទាំងនោះឲ្យភ្ញៀវទេសចរបានស្វែងយល់ផងដែរហើយនេះសុទ្ធតែជារោងជាងដែលធ្វើការសាងសង់យន្តហោះឬក៏ដាប់ធ្វើអ្វីផ្សេងៗនៅក្នុងទីនេះហើយសម័យនោះយើងឃើញគឺគេប្រើសត្វសេះជាឧបករណ៍សម្រាប់ដឹកជញ្ជូនឬប្រើប្រាស់នៅក្នុងហ្នឹងហើយនេះគឺជាទីកន្លែងសម្រាប់ធ្វើពិធីជប់លៀងឬក៏ការជួបជុំឥឡូវនេះបងប្អូនអាចទស្សនាមើលទិដ្ឋភាពខាងក្នុងនៅទីនេះ
ហើយក៏មានវិហារសម្រាប់ធ្វើការអធិដ្ឋានឬបន់ស្រន់នៅក្នុងនឹងដែរនេះគឺជាខ្សែភាពយន្តដែលបានផលិតនៅក្នុងរូងភ្នំនេះអ្វីដែលពិសេសបំផុតនោះគឺអ្នកអាចជិះទូកនៅក្នុងរូងភ្នំជាមួយនឹងទឹកថ្លាដូចកញ្ចក់និងពន្លឺភ្លឺដែលឆ្លុះពីលើផ្ទៃទឹកបង្កើតអារម្មណ៍ដូចជាកំពុងតែចូលទៅក្នុងពិភពអាតកំបាំងមួយអញ្ចឹងឥឡូវនេះខ្ញុំកំពុងដើរចុះទៅខាងក្រោមដើម្បីជិះទូកសម្រាប់តម្លៃសំបុត្រចូលនៅទីនេះមនុស្សពេញវ័យគឺ18យូរ៉ូមនុស្សចាស់ចាប់ពីអាយុ60ឡើងទៅនិស្សិតនិងសិស្សគឺ15យូរ៉ូចំណែកឯក្មេងក្រោមអាយុ6ឆ្នាំវិញគឺចូលដោយឥតគិតលុយសូមបញ្ជាក់សំបុត្រនេះគឺបូកជាមួយនឹងការជិះទូកតែម្ដងMaybe you want to know what is written on the right side. That's a blue board. It says the guided tour is going to finish. ហ្នឹងហើយប៉ុណ្ណឹងហើយចង់ជិះដល់ណាទៀតចង់ជិះដល់សមុទ្រមែនបឹងដែលនៅក្រោមដីនេះគឺមានចម្ងាយ17គីឡូម៉ែត្រពីទីក្រុងហើយអ្នកអាចធ្វើដំណើរបានតាមរថយន្តគឺចំណាយពេលប្រហែលជា30នាទី In 600 meters, use the right lane to take the B166 ramp to Galling. Go south. កន្លែងទី3នោះគឺភូមិមួយដែលមានឈ្មោះថា Hallstatt នេះគឺជាទីកន្លែងទេសចរណ៍មួយនៅប្រទេសអូទ្រីសគេហៅថា Hallstatt អញ្ចឹងតោះមកដើរលេងកម្សាន្តនៅក្នុងភូមិនេះជាមួយនឹងខ្ញុំ Enjoy the scenery. See what you see. Так рассказала, ты уже покупалась. ត
តើអ្នកជឿទេថាភូមិហោស្តាតនៅប្រទេសអូទ្រីនេះមានប្រជាជនប្រហែលតែ800នាក់តែប៉ុណ្ណោះប៉ុន្តែជារៀងរាល់ឆ្នាំនៅភូមិនេះមានភ្ញៀវទេសចរមកលេងរាប់សែននាក់ដែលមកពីជុំវិញពិភពលោកភូមិដ៏តូចមួយនេះមានប្រវត្តិសាស្ត្រជាង7000ឆ្នាំហើយភាពដែលល្បីល្បាញរបស់វានោះគឺដោយសារទេសភាពដ៏ស្រស់ស្អាតផ្ទះបុរាណដែលចម្រុះពណ៌ដែលគម្រាបជាប់នៅមាត់បឹងចំណែកឯទឹកវិញគឺថ្លាដូចកញ្ចក់ដូច្នេះហើយមិនថាអ្នកឈរនៅទីកន្លែងណានៅទីនោះគឺអ្នកនឹងមើលឃើញទេសភាពដ៏ស្រស់ស្អាតដូចជាគំនូរនេះគឺជាទូកទេសចរដែលអ្នកទាំងអស់គ្នាអាចជួលជិះលេងកម្សាន្តនៅទីនេះបានហោស្តាតក៏ល្បីថាជាអណ្ដូងរ៉ែអំបិលចំណាស់ជាងគេមួយក្នុងពិភពលោកដែលមនុស្សបានជីកយកអំបិលតាំងពីរាប់ពាន់ឆ្នាំមកហើយហើយអំបិលទីនេះធ្លាប់ត្រូវបានគេហៅថាមាសសព្រោះថាវាមានតម្លៃខ្លាំងកាលពីសម័យកាលមុនឥឡូវនេះយើងមើលគ្រឿងអនុស្សាវរីយ៍ដែលគេលក់នៅទីនេះតើមានអ្វីគេខ្លះមិនថាអ្នកមកទីនេះពេលរដូវក្តៅឬរដូវរងាទីនេះតែងតែមានសម្រស់ប្លែកស្រស់ស្អាតជានិច្ចដែលធ្វើឲ្យអ្នកចង់ត្រឡប់មកលេងម្ដងហើយម្ដងទៀតសម្រាប់ខ្ញុំវិញខ្ញុំមកទីនេះ2ដងមកហើយបើរាប់ទាំងលើកនេះដំណើរកម្សាន្តនៅប្រទេសអូទ្រីសរបស់ខ្ញុំបានបញ្ចប់ហើយប៉ុន្តែអនុស្សាវរីយ៍និងបទពិសោធន៍ល្អៗស្ថិតនៅក្នុងចិត្តខ្ញុំជានិច្ចខ្ញុំសង្ឃឹមថាវីដេអូនេះនឹងជួយឲ្យអ្នកទាំងអស់គ្នាស្គាល់ប្រទេសអូទ្រីសកាន់តែច្បាស់និងជំរុញឲ្យអ្នកចង់មកលេងប្រទេសនេះឲ្យបានម្ដងនៅក្នុងមួយជីវិតសូមអរគុណដែលបានទស្សនាវីដេអូរបស់ខ្ញុំសូមកុំភ្លេចចុច like comment ដើម្បីកុំឲ្យខកខានដំណើរកម្សាន្តបន្ទាប់ទៀតរបស់ខ្ញុំ